ខ្ញុំត្រូវការជួយខ្លាំងៗដូចជាលោកអញ្ចឹងនៅក្បែរខ្ញុំចូលរឿងតម្លៃរឿងប្រាក់មានបញ្ហាលោកចង់ឲ្យខ្ញុំធ្វើអីខ្ញុំឲ្យលោកដើរជាមួយកូនប្រុសខ្ញុំដើម្បីការពារគេហើយចាត់ទុកគេជាប្អូនប្រុសទៅចំណែកខ្ញុំខ្ញុំមានមនុស្សច្រើនណាស់សម្រាប់ជួយខ្ញុំជាពិសេសខ្ញុំមានជើងខ្លាំងម្នាក់ឈ្មោះអាខ្មៅគេជាពេជ្រឃាតកណ្ដាប់ដៃដៃខ្ញុំឈប់ជួយគេម្ដងជាមួយនឹងជើងខ្លាំងទាំងដល់ប្រទ
宋美玲就打瓜旁叫家大太妮像没人想看没叫你爷爷没忘宋美玲你爷爷没叫我们还看没你宋能得到你在哈拉阿姆里开这个老呢那你们没事那个不慢得到你手给你家我们看你你可以等我我们可以等我ជាអភិជនបច្ចុប្បន្ននេះនៅក្នុងប្រទេសបតូចនេះអ្នកដែលមានលុយគេបញ្ជូនកូនរបស់គេទៅរៀននៅបរទេសឬក៏ប្រមូលទ្រព្យសម្បត្តិធនធានរបស់គេទៅរស់នៅឯបរទេសចាក់ចោលប្រទេសដល់កំសត់នេះដូចជាមានពាក្យមួយពលថាកូនអ្នកក្រធ្វើជាទាហានការពារទឹកដីកូនអ្នកមានមហាសិទ្ធិទៅរៀននៅបរទេសគ្រួសារខ្ញុំជាមន្ត្រីរាជការធម្មតាមិនមានប្រាក់ឯណាដូចជាបងប្រៀបធៀបនោះទេតែខ្ញុំនិយាយនេះមិនសំដៅទៅលើគ្រួសារឆោវីទេក៏ព្រោះតែក៏ព្រោះតែបងមិនចូលចិត្តខ្ញុំបងមិនពេញចិត្តខ្ញុំបងមិនអាណិតខ្ញុំបងមិនស្រឡាញ់ខ្ញុំទេតែទេអត់ទៅល្អរបស់បងម្ដងហើយម្ដងទៀតធ្វើឲ្យគុណរបស់បងខ្លាចជាប្រួនស្លាយបងដឹងចម្រើនបេះដូងរបស់ខ្ញុំឥឡូវខ្ញុំចង់ឲ្យបងប្ដូរពាក្យជួយទៅជាពាក្យស្វាឆោវីវិញតើបងធ្វើបានទេមិនបានទេហេតុអីក៏មិនបានក៏ព្រោះតែអូនស្អាតក្រាន់តែអូនស្អាតមានកំហុសដែរអូនមានទ្រព្យសម្បត្តិច្រើនឯរូបបងរូបអាក្រក់ក្រមិនសមជាមួយអូនទេបងឆ្លើយណាបងជួយអូនដើម្បីអ្វីទៅគឺជួយក្នុងនាមមនុស្សធម៌តែប៉ុណ្ណោះអញ្ចឹងលោកតាតែមានគេចាប់ធ្វើបាបអូនទៅបងប្រាប់ជួយមែនទេតែពេលនេះខ្ញុំគ្មានអារម្មណ៍ជួយអ្នកណាទេបងបងមកជួយអូនអូនអូននាងកំចង់លេងល្បិចខ្ញុំមិនចាញ់បោកនាងទេបាក់ឆ្លងឆ្លងចាអាយចូលនេះមក
chạy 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 Mm-hmm.